ប្រាកដណាស់គឺសាំងឡើងថ្លៃវាមានផលប៉ះពាល់ដល់ជីវភាពប្រជាជន ចា សូម្បីតែអ្នករស់ស៊ីដឹកជញ្ជូន អ្នកត្រូវការធ្វើដំណើរ ត្រូវការបំលាស់ទីទាំងអស់ គឺត្រូវការប្រេងសាំង អញ្ចឹងមានផលប៉ះពាល់គ្រប់បែបយ៉ាងទាំងអស់ គ្រប់គ្នាទាំងអស់។ ផលប៉ះពាល់នេះគឺមិនមែនសម្រាប់តែកើតមានឡើងសម្រាប់តែប្រជាជនខ្មែរយើងទេ គឺគ្រប់គ្នាទាំងអស់នៅក្នុងពិភពលោក។ ដើម្បីកុំឲ្យមានការប៉ះពាល់ឲ្យសោះទៅលើជីវភាពនោះ គឺមិនអាចធ្វើទៅរួចទេ គឺបញ្ហានេះវាប៉ះពាល់គ្រប់គ្នាទាំងអស់ មិនមែនតែប្រទេសកម្ពុជាយើងទេ។ អ្វីដែលយើងគួរធ្វើគឺមានតែការសន្សំសំចៃ ធ្វើម៉េចយើងបើអាចយើងប្រើមធ្យោបាយសាធារណៈ អាហ្នឹងជាពិសេសចំពោះអ្នកនៅរាជធានីភ្នំពេញដែលយើងមានមធ្យោបាយសាធារណៈ។ បើសិនជាអ្វីដែលយើងអាចជៀសវាងបាន យើងគួរជៀស ឧទាហរណ៍ថាការធ្វើដំណើរកម្សាន្តទៅផ្លូវឆ្ងាយអញ្ចឹង ចា ហើយជាពិសេសបើសិនជាចាំបាច់យើងគួរថាផ្អាកសិន ចាំមើលក្រែងលោថាសង្គ្រាមនេះវាត្រូវបានដោះស្រាយអីយ៉ាងណា។ ធនាគារកាណាឌីយ៉ា ដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក។ ស៊ីស៊ីថាមភាសាចិន សារព័ត៌មានភាសាចិនរបស់កម្ពុជា ទំនាក់ទំនងផ្សាយ 070 66 33 70 069 22 22 69។